mà cái năng tôi mượn nèo mà nèo đang tập năm ơi chúng tôi đi hảเขาบอกว่าไหนก็ทำให้การครับจะจบบ้านนะจะจบบ้านโอ้ย đây nè có mấy nhá thay đâyคุณเองไปกันรถ cho đây nó ว่าทันทีกันเลย lúc này nó đâu anh được เอาเต้ให้ไปนอนเต้ตลอดได้ลองตลอด này viêm cầu ti một đạ lu lâu đi đợt lọt đó cái đây nó mà đợt thơ ơi thơ cái trâu hay ta cái mình cười đợt cái đá muốn thưa là khang cầm tự cầm tự nhung tầm lúc đâu nó cầm đi gọi vào đây cái thao mình nói đã nhưng kia đã các việc kho hơi không ấy vô lên khang viêm trâu đi phải thơ cái này phải kho hay cho mô thôi cho mô đua mưa cơ bệ của anh đã đủ một thơ cho nên quạt ta luôn tranh thếมันซาออซาดิของช้างดูสิได้แต่เธอโอ้ยถ้าทางไทยเธอโอ้ยโตทำไมโตทางไทยถ้าเธอคอคุณเองเธอคอเรานี่ไทยดาวตลอดดิ เบิกยังคอขะเลยยังจะได้ ขณะเลือก็ขณะเลือถ้าทางไทยมันคอทางไทยเต้า เต้าดิมา เต้าก็ได้มันเต้า เต้า มาเต้าไอ้ เธอตาไอ้เนี่ยไอ้น้องเธอตาไอ้เนี่ย ถอยจำมือยูไม่เอาอยู่เธอไอ้เต้แต่กดเธอ เอายังไงครับ เธอตาไอ้จำบ้านตาไอ้ จองบ้านด้วยจองบ้านให้นกก็ได้ใหญ่ทาวิดเวียมันเตือนอันนี้พงมาเดินตลอดเธอตัวนี้ ได้ได้เอาดิเดินจำเลยอยู่นะฮะ เดิน มีจักรคุ้มซ่านั่นได้ตาตาไอ้จำเลยตั้งไฟปีใช่ไหมยังเธอเรียนทำไมคอมยังเธอตั้งปียังไปชุดดอกรันขนาดเนี่ย ห้ามยังไงครับห้ามยังไงห้ามเลยวาจาไม่ฟังแล้วครับการมาพยายามสักน้ำเอ้ยอยู่ที่นี่เหรอ เขาบอกว่าไหนเขาทำให้การครับจะจบบ้านนะจะจบบ้าน โอ้ยใจตรงไหนกันหนู การแล้วตอนนี้เริ่มการแล้วครับการแล้วดึงด้วยวาจาไม่สำเร็จครับพูดไม่เรื่องการมันเนาะ พี่โทษตัวไอ้เชื่อได้ไหม ได้นะก็ไม่ง่ายถ้าได้คุณเอง ชอบได้ ไปกันรถ ชอบได้หนู ว่าทันทีกันเลย ลูกไอ้ชอบได้ลูกไอ้ถูก เอาเต้ให้ไปนอนเต้ตลอดได้ลองตลอด จอด มาได้คุณเองจังนะ ไอ้คนไหนมันลุกมาจอด มันนั่งกับเจ้านี่ได้จะได้ข้อฮะข้อนี่ให้ได้คุณเองนะนี่ได้เลยเนาะลองมาถอยลองมาถอยจะใครลองมาถอยอ่ะจงดาเด็กจับมือ xuống tinh hơn tiền đó tiền vậy tiền vậy tiền rồi giáp thằng cao tim nâng bòn chút bòn thò ลักษณะ24 กรกฎาคมឆ្នាំនៃសង្គ្រាម5ថ្ងៃដែលកងទ័ពហ្វាស៊ីថៃបើកសមរភូមិឈ្លានពានលើបូរណភាពទឹកដីកម្ពុជាគឺជាថ្ងៃប្រវត្តិសាស្ត្រកត់ត្រាទុកនៅការជិះចាប់របស់កូនខ្មែរគ្មានពេលរសាយនៅថ្ងៃនេះខែនេះកាលពី1ឆ្នាំមុនគឺវេលាម៉ោងជាង7 ព្រឹកថ្ងៃ24 កក្កដាឆ្នាំ2025ខណៈដែលពន្លឺព្រះអាទិត្យនៅមិនទាន់បានបញ្ចេញរស្មីពេញលេញនៅលើមេឃផងសម្រាប់ជើងទាហានថៃលីឡំជាមួយនឹងសម្លេងអាវុធតូចធំនិងការទម្លាក់គ្រាប់បែកពីលើយន្តហោះចម្បាំងបានលាន់ត្រហឹងរំពងព្រៃដោយផ្ដើមចេញពីប្រាសាទតាបនធំនេះគឺជាសកម្មភាពឈ្លានពានដោយយោធាពីសំណាក់កងទ័ពថៃមកលើបូរណភាពទឹកដីកម្ពុជាពួកគេបានបើកការវាយប្រហារដោយយោធាទ្រង់ទ្រីធំហើយការតបតពីសំណាក់កងទ័ពកម្ពុជាក៏បានចាប់ផ្ដើមការវិព្រាតគ្នាទៅវិញទៅមកបានចាប់ផ្ដើមចេញពីប្រាសាទតាបនធំតាក្របីមុនរៀលដាយ៉ាងលឿនដូចអណ្ដាតលឿងទៅកាន់តំបន់ភ្នំខ្មោចភ្នំទ្របច្រកអានសេះនៅក្នុងខេត្តព្រះវិហារនិងបន្តអូសបន្លាយទៅដល់ខេត្តឧត្តរមានជ័យនិងខេត្តបន្ទាយមានជ័យមែនតែនទៅសង្គ្រាមឈ្លានពានដ៏ក្តៅគគុកដែលអូសបន្លាយអស់រយៈពេល5ថ្ងៃពេញចាប់ពីថ្ងៃ24ដល់28 កក្កដារហូតដល់ម៉ោង00នាទីឈានចូលថ្ងៃ29 កក្កដាឆ្នាំ2025ពីបានប្រែក្លាយដីចំការភូមិឋានប្រជាពលរដ្ឋនិងប្រាសាទបុរាណរបស់ខ្មែរឲ្យទៅជាសមរភូមិស្រោចស្រពដោយលិតនិងឈ្ងៀមដោយគ្រាប់កំភ្លើងដំណក់ជាវីរៈកងទ័ពរបស់ខ្មែររួមនឹងពលរដ្ឋខ្មែរស្លូតត្រង់ដែលបានស្រកចុះនៅលើដីមាតុភូមិវាគឺជាសាក្សីនៃភាពអយុត្តិធម៌
និងការជឿចាប់ដ៏សែនជ្រាលជ្រៅផ្ទះសំបែងត្រូវបាត់បង់ក្រុមគ្រួសារត្រូវនិរាយព្រាត់ប្រាសហើយស្នាមរបួសផ្លូវចិត្តត្រូវបានគូវាសយ៉ាងមុតស្រួចនៅលើផែនទីបេះដូងរបស់ពលរដ្ឋខ្មែរទូទាំងនគរឥឡូវនេះខួបគម្រប់1ឆ្នាំបានមកដល់24កក្កដាឆ្នាំ2025 24កក្កដាឆ្នាំ2026បើទោះបីជាពេលវេលាបានកន្លងផុតទៅ1ឆ្នាំក៏ប៉ុន្តែការឈឺចាប់មួយនេះមិនដែលស្រអាប់ឬផ្លាស់ប្ដូរឡើយវានៅតែជាស្លាកស្នាមប្រវត្តិសាស្ត្រដែលចារឹកយ៉ាងជ្រៅនៅក្នុងបេះដូងកូនខ្មែរគ្រប់រូបមិនមែនដើម្បីបង្កើតគំនុំក៏ប៉ុន្តែដើម្បីជាការរំលឹកនិងភ្ញាក់រលឹកឲ្យយើងរួមគ្នាស្រឡាញ់និងការពារទឹកដីដូនតាយើងឲ្យបានថិតថេរគង់វង្សយើងអាចខកខានមិនបានឃើញពន្លឺព្រះអាទិត្យនៅព្រឹកថ្ងៃ24កក្កដាឆ្នាំមុននោះប៉ុន្តែកូនខ្មែរគ្រប់រូបគ្មានថ្ងៃភ្លេចការជឿចាប់ដែលគេបានលើកតបចូលមកឈ្លានពានបូរណភាពទឹកដីរបស់ខ្មែរយើងនោះឡើយTop News มีสิ่งดีๆรอแฟนๆอยู่นะคะและพิเศษยิ่งกว่านั้นค่ะถ้าหากว่ามาเป็น Top Fan Top Member กับเราสมัครเพียง 5,000 บาทรับไปเลยกระเป๋าเดินทางสุดพรีเมียมพร้อม Member Card ค่ะนอกจากนี้ยังลุ้นรับของรางวัลตลอดทั้งปี 2569 ทั้งทองคำแท่งวอเชอร์รวมไปถึงส่วนลดพิเศษค่ะเมื่อซื้อสินค้ากับ Top News รวมไปถึงถ้าไปทัวร์กับ Top News ก็มีส่วนลดพิเศษให้ด้วยนะคะรีบสมัครกันมาเลยนะคะโทร 024815677 หรือ Line @Top Shopping ค่ะ